សួស្តីអ្នកនាងវើជួបគ្នាស្អាតថ្មីជាមួយនឹង part 2ពី speech របស់លោក Steve Jobs ហើយនេះគឺជា part 2 part 1យើងអាចតាមដាន part 1បានហើយនេះគឺជា part 2តពី speech របស់គាត់ទៅដែរតែសារខ្ញុំមិនចង់ធ្វើវីដេអូវិញតែចង់តាស់តាមដានអ្នកនាងកុំខាតពេល I couldn't see the value look at the after 6 months បន្ទាប់ពីរយៈពេល6ខែឬក៏1ឆមាសហ្នឹង I couldn't see the value in itខ្ញុំមើលមិនឃើញពីគុណតម្លៃអាការជួរៀននោះសោះ I couldn't see the value in it មែនថាគុណតម្លៃនៃការគាត់ជួរៀនសកលវិទ្យាល័យហ្នឹងណា I had no idea what I wanted to do with my life I had no idea ខ្ញុំគ្មានគំនិតយោបល់អីសោះថាអីដែលខ្ញុំចង់ធ្វើនៅក្នុងជីវិតរបស់ខ្ញុំ And no idea how college was going to help me figure it out And no idea ក៏គ្មានគំនិតអីឬក៏មានដឹងអីថាតើអា college ហ្នឹងអាសាកលវិទ្យាល័យហ្នឹង was going to help him អាចនឹងជួយគាត់រកឃើញអ្វីដែលគាត់ចង់ធ្វើក្នុងជីវិតរបស់គាត់ដោយរបៀបណាទេចំណងទៀតថាគាត់ក៏គ្មានគំនិតយោបល់អីសោះឬក៏មិនដឹងអីសោះថាតើ college សាកលវិទ្យាល័យហ្នឹងអាចជួយគាត់នឹងឲ្យស្វែងរកអ្វីដែលគាត់ចូលចិត្តហ្នឹងតែគាត់ចង់ធ្វើក្នុងជីវិតរបស់គាត់យ៉ាងម៉េចហ្នឹងដល់របៀបណាគឺគាត់អត់ដឹងទេAnd here I was spending all the money my parents had saved their entire And here I know ទីនោះឬក៏នៅកន្លែងនេះនេះគឺសម្ដៅលើគាត់រៀននៅសាកលវិទ្យាល័យហ្នឹង I was spending all of the money គាត់នឹងបានចំណាយលុយរបស់ឪពុកម្ដាយ parents had saved the entire life គាត់បានចំណាយលុយគេចាយលុយឪពុកម្ដាយរបស់គាត់ហ្នឹងដែលពួកគាត់នឹងបានសន្សំពេញមួយជីវិតរបស់គាត់របស់ពួកគេហ្នឹង dear Kisnell parents អញ្ចឹងខ្ញុំក៏បានចាយលុយឪពុកម្ដាយរបស់ខ្ញុំតែបានខិតខំសន្សំពេញមួយជីវិតហ្នឹង So I decided to drop out and trust that it would all work out So I decided to drop out ដូច្នេះខ្ញុំក៏បានសម្រេចចិត្តថាឈប់រៀនឬក៏បោះបង់ការសិក្សា drop out សម្រាប់បោះបង់ការសិក្សាAnd trust that ហើយជឿថា it will all work out okay ថាអ្វីៗនឹងអាចនឹងដំណើរការទៅល្អប្រសើរចឹងតែ Okay It was pretty scary at the time It was pretty scary at the time And here I was spending all the money my parents had saved their entire life Yeah So I decided to drop out and trust that it would all work out okay Yeah It was pretty It was pretty scary វាជារឿងដែលគួរខ្លាច at that time នៅពេលនោះនេះពេលនោះ scary at the time but looking back it was one of the best but looking back ប៉ុន្តែបើយើងមើលកលេចមើលទៅក្រោយវិញ looking back it was one of the best decisions I ever made វាគឺជាការសម្រេចចិត្តមួយដ៏ល្អបំផុតដែលខ្ញុំបានធ្វើឡើងthe best decision នៃការសម្រេចចិត្តមួយក្នុងការសម្រេចចិត្តជាច្រើនតែខ្ញុំបានធ្វើឡើងគឺសំដៅលើការសម្រេចចិត្តមួយដ៏ល្អដែលគាត់បានធ្វើឡើងគឺដែលគាត់ធ្វើឡើងបានថាគាត់បានបោះបង់ការសិក្សាហ្នឹងឯង decisions I ever made the minute I dropped out នៅពេលនាទីឬនាទីដែលខ្ញុំបានបោះបង់ការសិក្សា I could stop taking the I could stop taking the required classes that I didn't interest me ខ្ញុំឈប់យ៉ាចូលរៀនថ្នាក់តែគេទៀមទាឲ្យយើងចូលរៀនហើយ require class មានថាសកលវិទ្យាល័យបើគេឲ្យយើងចូលរៀន5មុខយើងត្រូវរៀន5មុខប៉ុន្តែនៅពេលគាត់ drop out គាត់មិនចាំបាច់ចូលរៀន class ដែលសាលាទៀមទាគាត់ចូលរៀននឹងទេតែខ្ញុំ I would stop ខ្ញុំអាចខ្ញុំឈប់ចូលរៀនថ្នាក់ដែលជាការទៀនទារបស់សាលាទៀតហើយដែល didn't interest me that ថ្នាក់ដែលទាំងនោះដែលមិនទាក់ទាញខ្ញុំដែលមិនធ្វើខ្ញុំមានចំណង់ចំណូលចិត្តចង់រៀនអញ្ចឹងថ្នាក់ហ្នឹងមានថ្នាក់ subject មុខវិជ្ជាអូខេអញ្ចឹងម្ដងទៀតច្បាស់ថាខ្ញុំអាចខ្ញុំបានឈប់ចូលរៀននៅមុខវិជ្ជាឬក៏ថ្នាក់ដែលទៀនទាដោយសាលាដែលមិនធ្វើឲ្យខ្ញុំចាប់អារម្មណ៍នៃនេះបានន័យថាគាត់ឈប់ចូលរៀនថ្នាក់ណាដែលគាត់មិនចូលចិត្តអូខេ
ថ្នាក់ណាឬក៏មុខវិជ្ជាណាដែលគាត់ចូលចិត្តគាត់អាចចូលរៀនដែរដោយសារអីដោយសារគាត់ឈប់រៀនហើយអញ្ចឹងគាត់មានសិទ្ធិចូលរៀនក៏បានមិនចូលរៀនក៏បាន Required classes that didn't interest me and begin dropping in on the ones that and begin dropping in ហើយក៏គាត់នឹងបានចាប់ផ្ដើមចូលរៀន the one mean a class មុខវិជ្ជាឬក៏ថ្នាក់គាត់បានចូលរៀននៅមុខវិជ្ជាដែល look far more interesting មុខវិជ្ជាឬក៏មុខវិជ្ជាដែលវាយ៉ាតាក់ទាញដែលមានភាពតាក់ទាញនិងគួរចាប់អារម្មណ៍ខ្លាំងជាងមុន far more interesting look far more interesting it wasn't all romantic it wasn't all romantic អ្វីៗនោះវាមានសតែយ៉ាភាពផ្អែមល្ហែមទាំងអស់ហ្នឹងទេ it wasn't all romantic I didn't have a dorm roomI didn't have a dorm room ខ្ញុំគ្មានស្អីគេបន្ទប់សម្រាប់អាសិស្សស្នាក់នៅហ្នឹងណា dorm room សន្តិវិធានអីមិនទេ dorm room វាចង់ដាក់លើបន្ទប់សម្រាប់សិស្សស្នាក់នៅខ្ញុំអត់មានទេ so I slept on the floor ដូច្នេះខ្ញុំត្រូវតែគេងនៅលើកម្រាលនៅលើឥដ្ឋឬលើក្រូហ្នឹងណា in my friend's rooms ក្នុងបន្ទប់របស់មិត្តភ័ក្តិរបស់ខ្ញុំ so I slept on the floor in friends' roomsI returned Coke bottles for the 5-cent deposits to buy. I returned Coke bottles, 10 Coca-Cola for 0.505 deposits. ក្លប់អានកន្លែងនេះខ្ញុំមិនដឹងតែគាត់លក់អាហ្នឹងឬក៏ទៅដូរយកលុយមកវិញណាផាច់យ៉ាងម៉េចដូរយកលុយមកវិញ $0.05 ដុល្លារហ្នឹងដើម្បីទៅទិញមកហូបគាត់បានយ៉ាត្រឡប់យកអា10 Coca-Cola ហ្នឹងទៅដូរយកលុយ0.5ដុល្លារដើម្បីទៅទិញហូប And I would walk the 7 miles across town every Sunday night. Yeah, sorry. ម្ដងទៀត I would walk ខ្ញុំតែងតែដើរ7 miles ចម្ងាយ7 miles across town កាត់ទីក្រុង every Sunday night រៀងរាល់យប់ថ្ងៃអាទិត្យ I would walk the 7 miles across town every Sunday night to get one good meal a week atto get one good meal a week ដើម្បីទៅញ៉ាំអាហារដ៏ឆ្ងាញ់ក្នុងរយៈពេលមួយសប្តាហ៍ម្ដង at Hare Krishna temple now we hear Hare Krishna the Hare Krishna temple I loved it ខ្ញុំពិតជាចូលចិត្តវាស្រឡាញ់ចូលចិត្តពេញចិត្ត I love it and much of what I stumble into Hare Krishnasome check this stumble មួយ Oh, this stumble ប្រែថាយើងឈានជើង away ដែលខ្ញុំ stumble into ដែលខ្ញុំឈានជើងចូលទៅណា Much of what I stumbled into by following my curiosity by following ដោយតាមការដើរតាមmy curiosity ភាពចង់ចេះចង់ដឹង curiosity មានភាពចំណង់ឬភាពចង់ចេះចង់ដឹង and my intuition ហើយនឹងញាណរបស់ខ្ញុំ turn out to be priceless ត្រឡប់ទៅជាមិនអាចកាត់ថ្លៃបានមានតម្លៃមិនអាចកាត់ថ្លៃបាន later on នៅពេលក្រោយមកទៀត priceless ហើយមិនអាចកាត់ថ្លៃបានតាមរយៈម្ដងទៀតតាមរយៈការដើរតាមនៅអ្វីដែលខ្ញុំចង់ចេះចង់ដឹងវាជាដូច passion ដែលជាបំណងប្រាថ្នាអញ្ចឹងណា curiosity មានភាពចង់ចេះចង់ដឹងហើយនឹងញៀន turn out bright cloud ដែលជារបស់មួយដែលមិនអាចកាត់ថ្លៃបាននៅពេលចុងក្រោយ intuition turned out to be priceless later on let me give you one example អនុញ្ញាតខ្ញុំហើយឧទាហរណ៍តែអ្នកមួយ Reed College at that time Reed College at that time សាកលវិទ្យាល័យ Reed College ហ្នឹងនេះពេលនោះ offer web ដល់ឲ្យ perhaps the best calligraphy instruction ផ្ដល់ឲ្យនៅការបង្រៀននៅ calligraphy នឹងការគូររូបដែលប្រើជក់ប្រើស្អីផ្សេងផ្សេងហ្នឹងតាក់ទងនឹងការគូរមនុស្សគូររូប in the country នៅមុខការបង្រៀននៅរបៀបគូររូបកម្ពុជាគូររូប calligraphy ហ្នឹងក្នុងប្រទេស Jetari College នៅពេលនោះប្រហែលជា
មាន college ដែលផ្ដល់ឲ្យនៅការបង្រៀនផ្នែក guru ដល់ល្អដែរគេនៅក្នុងប្រទេស offered perhaps the best calligraphy instruction in the country throughout the campus ក្នុង campus ទាំងអស់ campus every poster ទាំងផ្លាំងផ្ទាំងប៉ាណូអីផ្សេងៗណា every label on every drawer a label ឡាអីផ្សេងៗ on every drawer នៅលើគ្រប់ទូត្រូវអាទូយើងបើកហ្នឹង was beautifully hand calligraphed គឺត្រូវបានគេគូរដោយដៃយ៉ាងស្រស់ស្អាត calligraph ហ្នឹងយកគូរយកដៃទៅគូរហ្នឹង hand calligraph beautifully យ៉ាងស្រស់ស្អាតយានគាត់មើលឃើញ poster មើលឃើញអីផ្សេងផ្សេងដែលគេបិទនៅក្នុងសាលានៅលើទូលើអីចឹងវាស្រស់ស្អាតគឺតែត្រូវបានគេសរសេរគេគូរដោយដៃយ៉ាងស្រស់ស្អាត every label on every drawer was beautifully hand calligraphed because I had dropped out and didn't have to take the normal because I draw នឹងព្រោះតែគាត់នឹងបានបោះបង់ការសិក្សាហើយអញ្ចឹង I didn't have to take the normal classes ហើយគាត់មិនចាំបាច់ទៅរៀនថ្នាក់ធម្មតាហ្នឹងឯងថ្នាក់ដែលសកលវិទ្យាល័យគេទៀមទារៀនហ្នឹងទេ normal classes I decided to take a calligraphy class to... I decided គាត់ក៏បានសម្រេចចិត្តចូលរៀនថ្នាក់យ៉ាគូរូបគូគំនូរគូអក្សរអញ្ចឹងណា calligraphy to learn ដើម្បីរៀន have to do this ដើម្បីរៀនពីរបៀបធ្វើវាពីរបៀបសរសេរវាពីគូវាហ្នឹងណា learn how to do this I learned about serif and sans serif typefaces គាត់បានរៀន about serif and sans typefaces ពី typeface ដូចជារៀនពីរបៀបដាក់កម្រិតអក្សរធ្វើមិនបែបអក្សរវាស្អាតហើយអញ្ចឹងណាបបាក់ប្រែកន្លែងនេះចូលយើងប្រែខ្ញុំនៅថា typefaces ដែលរបៀបដែលដាក់អក្សរមិនស្អាតកម្រិតអក្សរប៉ុណ្ណាវាស្អាតមើលទៅវាស្អាតអញ្ចឹងណា about varying the amount of space between different នឹងអំពី varying ពីរបៀបដាក់កម្រិតខុសគ្នា the amount of space នៅចំនួននៃ space នៃកម្រិតរវាង different letter combinations រវាងចន្លោះពាក្យអក្សរភ្ជាប់គ្នាមួយមួយហ្នឹងណាគេរៀនពីរបៀបដាក់អក្សរមិនភ្ជាប់គ្នាមិនចន្លោះប៉ុណ្ណាស្អាតចឹងណា be varying the amount of space between different letter combinations about what makes great typography great ព្រៀនអំពីអីដែលធ្វើឲ្យអារបៀបដាក់កម្រិតអក្សរដាក់អីហ្នឹងមើលទៅវាស្រស់ស្អាតវាអស្ចារ្យ great it was beautiful វាប្រទេសស្អាត historical that year yeahបបតសាសអញ្ចឹងណា artistically subtle artistically subtle yeah វាតសាសធនមើលឃើញ artistically subtle ដែលមើលឃើញតាមបែបលក្ខណៈសិល្បៈ okay artistically subtle ដែលមើលទៅបែបលក្ខណៈសិល្បៈ in a way that science can't capture ក្នុងលក្ខណៈសិល្បៈដែលក្នុងជារបៀបមួយដែលសម្បីតែវិទ្យាសាស្ត្រក៏មិនអាចមើលដឹងមិនអាចចាប់បានហើយ way that science can't capture and I found it fascinating ហើយខ្ញុំបានមើលឃើញវាថា fascinating which is yeah attractive which is អស្ចារ្យវិជ្ជាគួរប្រាប់អល់ទៀតតែ none of this had even a hope but none of this had even a hope of any practical application in my life our way that I could read នឹងមើលទៅដូចជាគ្មានសង្ឃឹមថាអាចយកមកអនុវត្ត application មក apply មកគេថា apply យកមកអនុវត្ត apply practical application ដែលថាយកមកអនុវត្តធ្វើក្នុងជីវិតរបស់គាត់ដែរយើងថាអ្វីដែលគាត់បានរៀនពី photograph free វាដាក់អក្សរដាក់អីរៀបអក្សររៀបអីហ្នឹងមើលទៅដូចជាគ្មានសង្ឃឹមថាអាចយកមកអនុវត្តឬក៏យកមកយក apply យកមកប្រើប្រាស់វាជាការអនុវត្តក្នុងជីវិតរបស់គាត់ដែរpractice មកពីអនុវត្ត application មកពីដាក់ apply យកមកធ្វើយកមកអនុវត្តក្នុងជីវិតរបស់គាត់ហ្នឹង any practical application in my life but 10 years later and then 10 years later 10ឆ្នាំក្រោយមក when we were designing the first Macintosh computer
នៅពេលដែលយើងកំពុងតែធ្វើការរចនានៅម៉ាស៊ីនកុំព្យូទ័រ Macintosh ដំបូងវិញបងអស់ When we were designing the first Macintosh computer it all came back to me It all came back to me អ្វីៗដែលគាត់បានរៀនពីរបៀបដាក់អក្សរហើយគេថា typography ដែលគាត់បានរៀននៅ Red College or college របស់គាត់ណា came back បានត្រឡប់មកគាត់វិញ And we designed it all into the Mac And we designed it all in the Mac ហើយគាត់បានយកphotography typeface អីហ្នឹង typeface ហ្នឹងយកមក apply នៅក្នុងការធ្វើ Mac របស់គាត់ It was the first computer with beautiful typography sorry ខ្ញុំច្រឡំពាក្យថា photography typography it was the first computer with beautiful typography វាជាកុំព្យូទ័រដំបូងគេបងអស់ដែលមាននៅអារចនាអក្សរស្អាតស្អាតស្អាតបំផុត beautiful typography photography if I had never dropped in បើសិនខ្ញុំមិនដែលចូលរៀន on that single course នៅលើមុខវិជ្ជាមួយនឹងដែរនៅក្នុងសាកលវិទ្យាល័យហ្នឹងណា And on that single course in college, the Mac would have never had multiple typefaces or... The Mac, when a computer Mac, my god, Mac, no? Mình ai, yeah, mean no typefaces, regina, so, chitran, rigo proportionally space fronts, rigo mean no a space fonts, a same say, no? And then they told me, check it, they told me, I saw, they told me, font, I saw, no, no, computer.proportionally spaced fonts and since windows just copied the map and since we brought our windows active window copy p computer mac it's likely that no personal computer would have it's likely that no personal computer would have them we are known មើលថាដូចថាគ្មានកុំព្យូទ័របែប personal បែបតួខ្លួនណាមួយដែលមានដឹមហ្នឹងឯងដែលមាន typeface ហ្នឹងឯងអមមានការហ្វុនរចនាអក្សរនេះIf I had never dropped out បើសិនខ្ញុំមិនបានចូលរៀនទេ I would have never dropped in on that calligraphy ខ្ញុំនឹងមិនដែលបានចូលរៀននៅវគ្គ calligraphy class ហ្នឹងឯងនៅវគ្គ design គូអក្សរគូរូបអីហ្នឹងឯងចឹងបើថាបើគាត់មិនបានបោះបង់ការសិក្សានេះគាត់ក៏មិនបានចូលរៀនវគ្គហ្នឹងដែរ And personal computers might not have wonderful typography that they do I a computer ផ្ទាល់ខ្លួន personal computer ហ្នឹង PC ហ្នឹងប្រហែលជាមិនអាចមាននៅអាមុខអារបៀបអក្សរអាគំនូសអក្សរអាហ្វុនអីផ្សេងផ្សេងហ្នឹងអស្ចារ្យដូចដែលមានដូចតែដែលវាមានពេលនេះពេលឡើងហ្នឹងទេអញ្ចឹងគាត់ចង់បញ្ជាក់ថាបើសិនជាគាត់មានបំងកាសាគាត់ក៏បានចូលរៀនវគ្គហ្នឹងដែរហើយ personal computer ក៏មិនមាននៅអាហ្វុនអក្សរស្អាតស្អាតហ្នឹងទេ I don't have the wonderful typography that they do Of course it was impossible toOf course, but nah, it was impossible to connect the dots. We are not able to do it. We are not able to do it. Looking forward, when I was in college, I was in college, which is like, I just asked God to like. Connect the dots looking forward when I was in college. But it was very, very clear looking. And that we are very, very clear. We are very, very clear. But you can like, the love the growing, looking backwards វាត្រឡប់មើលទៅក្រោយនិយាយពី10ឆ្នាំអូខេ now we are very clear ដែលវាច្បាស់មើលទៅមើលយើងមើលឃើញច្បាស់ដល់ពេលយើងមើលត្រឡប់ទៅរយៈពេល10ឆ្នាំមកទឹកមកទៀតមែនទេ10ឆ្នាំណា10ឆ្នាំនេះគាត់ធ្វើកុំព្យូទ័រហ្នឹងណាដល់យើងមើលទៅ10ឆ្នាំនៅពេលដែលគាត់រៀនហូតដល់គាត់មកធ្វើកុំព្យូទ័រហ្នឹងណា backwards 10 years laterAgain, you ម្ដងទៀត you can't connect the dots looking forward ណែមិនអាចភ្ជាប់ចំណុចតូចតូចទៅមើលទៅមុខឯង can't connect the dots looking forward you can only connect them looking back
អ្នកអាចត្រឹមតែជួបវានឹងត្រឡប់ទៅក្រោយត្រឡប់ទៅដល់ទីកាលវិញ So you have to trust that the dots will somehow connect in your So the channel have to trust អ្នកត្រូវតែជឿជាក់ថា the dots will somehow connect in the future អាចចំណុចតូចៗហ្នឹងណាអាចនឹងយ៉ាភ្ជាប់នៅ in the future អាចនឹងភ្ជាប់ទៅកាន់ពីអនាគតរបស់អ្នក You have to trust in something អ្នកត្រូវតែជឿជាក់លើអ្វីមួយ God destiny life you got secret clan destiny ជោគវាសនាឬក៏លៀបសំណាងចឹងទៅ life ជីវិត karma កម្មផល whatever away get out karma whatever because believing that the dots will connect down the road because believing ឬថាការជឿជាក់ថាចំណុចតូចៗនឹងភ្ជាប់ down the road will give you the confidence to follow នឹងផ្ដល់ឲ្យអ្នក give you the confidence ផ្ដល់ឲ្យអ្នកភាពក្លាហាន to follow your heart ដើម្បីដើរតាមបេះដូងរបស់យើងរបស់អ្នក even when it leads you off the well ទៅបើជា it leads you off the well worn path ទៅបើជាវានាំយើងដើរខុសផ្លូវក៏ដោយ well worn path and that will make all the difference and that will make all the difference ហើយនោះគឺនឹងធ្វើឲ្យអ្នកខុសផ្លូវMy second story. Oh, ជាអរគុណអ្នកនាងជាជាបញ្ចប់នៃ part 2ហើយនឹងធ្វើ part 3បន្តទៀតទាក់ទងនឹង my second story រឿងរ៉ាវទី2